ខ្ញុំចង់ប្រាប់ហើយខ្ញុំចង់បង្ហាញអំពីសិល្បៈនៃការសាក់សុខកំហាមតាមការពិតមានជាអត្តសញ្ញាណដែលបានសល់ទុកពីចាស់បុរាណដូច្នេះកុំតន់គិតវាយតម្លៃឃើញមានរូបសាក់លើជើងលើដៃគុំកវេងក៏បានថាញ៉ែញ៉ៃវាជាសិល្បៈក្នុងការកែច្នៃប្រៀបធៀបឥឡូវគឺសម័យទំនើបបងប្អូនជួអ្វីក៏មិនចេះរូបភាពមិនឃើញតែមានសាក់ជានេះមិនល្អវាគឺជាតែងមួយតុបតែងល្មគ្រប់ទេសគេដែលទាំងអស់គ្នាទទួលស្គាល់ពីរឿងចាក់សាក់ឥឡូវគេបើកចំហមិនចំពោះអ្នកមានឬចំពោះអ្នកក្រហើយនឹងមានច្រើនទៀតទូភ្ញៀវទេសចរចឹងហើយខ្ញុំប្រាប់ដូចជាខ្ញុំជាអ្នករ៉េបក៏មានសាក់ជាប់ខ្លួនទៅសរសេររៀបរាប់តាក់តែងពីជួនពណ៌នាបការសាក់បាត់ដល់បងប្អូនឲ្យយល់បានដឹងពេលស្ដាប់ឮហើយមិនទាន់គិតទាន់ខឹងមើលមកពួកខ្ញុំថាមនុស្សប្រេផ្ដាស់តាមពិតចឹងតែតែមានខ្លះចឹងដែរមានសាក់តិចតួចខ្លួនពូកែដែលបកកជុំលឺជួទាស់តែគ្នាទៅគេកោតខ្លាចចរិតធ្វើកោ